បន្ទាប់ពីការពិភាក្សាអំពីជីវិតនិងការប្រកបដោយក្តីស្រឡាញ់ពួកយើងត្រូវស្គាល់អំពី4ជំពាក់ដែលជាមុខងារសំខាន់មួយក្នុងការរស់នៅរបស់មនុស្សនៅក្នុងបរិបទនៃការអនុវត្តព្រះពុទ្ធសាសនាវាបង្ហាញឲ្យយើងដឹងពីការទទួលខុសត្រូវនិងការប្រកបដោយភាពរឹងមាំក្នុងការរៀបចំជីវិត4ជំពាក់នេះរួមមាន1ភេងចិត្តនិងការសងផេងឆេតនិងខលសងដើម្បីបង្ហាញពីក្តីស្រឡាញ់និងការចូលរួមក្នុងការទំនាក់ទំនងជាមួយមនុស្សនៅជុំវិញ2ដាក់ចិត្តចិញ្ចឹមជីវិត ដេកឆេតឆេងឆឹមជីវិតត្រូវមានការយកចិត្តទុកដាក់នឹងជីវិតរបស់ខ្លួននិងគ្រួសារ3 4សង្វិញបានសងវែងជាការសងប្រាក់ឬការស្ម័គ្រចិត្តដល់ឪពុកម្ដាយនិងអ្នកដែលបានជួយគាំទ្រយើង4សន្សំបានសន្សំការបង្កើតសន្សំឬក្តីសុបិនសម្រាប់អនាគត5 4ចោលក្នុងអណ្ដូងបានចូលក្នុងអណ្ដោងការចំណាយលើអ្វីដែលមិនអាចរកបានវិញដូចជាការទិញអាហារនិងសេវាកម្មផ្សេងការបង្ហាញនេះបង្ហាញពីការប្រឈមមុខនឹងការទទួលខុសត្រូវនិងការងារដែលយើងត្រូវធ្វើដើម្បីអភិវឌ្ឍខ្លួនឯងការសងនេះមិនត្រឹមតែជាការសងប្រាក់ទេប៉ុន្តែជាការទៅដល់ក្តីសុខការទទួលខុសត្រូវនេះអាចធ្វើឲ្យយើងមានភាពរឹងមាំក្នុងជីវិតនិងមានក្តីសង្ឃឹមសម្រាប់អនាគតបន្ទាប់ពីការសន្សំនិងការសងយើងអាចនឹកឃើញពីអត្ថប្រយោជន៍នៃការបង្រៀនដល់អ្នកផ្សេងទៀតការការពារទំនាក់ទំនងជាមួយមនុស្សនៅជុំវិញគឺជាការពិតនិងសារសំខាន់នៅក្នុងការប្រកបដោយព្រះពុទ្ធសាសនានេះគឺជាការផ្ដល់នូវមូលដ្ឋានសំខាន់មួយសម្រាប់ការប្រកបដោយភាពសុខសាន្ត